Sum svakom pok mai bong phoun mok kan channel KH World History hai somrap pok mai bong phoun dae mon ton ban choch subscribe sum choch subscribe ning choch sanya ru kandang dambei totul ban video thmey thmey hai thngai ni dae knong video ni dae khnyom bat nong nom pok mai bong phoun mok chuop chmuoy ning bokkul khlang muoy ru tiet keu Napoleon Bonaparte Napoleon Bonaparte keu chea mohaborot do achar knong samar phum Napoleon Bonaparte, Mohaburoh Mietlet, the third band gay Ojmutai, Jim May and Jika Kong Tuap, the clan Pukamuru, Knong Probotasa. Buramanetni, Ban Lang Jipri Atiri, Doisa Samatapip, Knong Kat was on cream, Knongway Proman, Jim Samsipinam, Kronkaday Motanapip, Somonori, Robopichichun, No Knong Tanaki, Viri Boron Nays on cream. ដែលធ្វើឲ្យបារាំងទទួលជ័យជំនះច្រើនលើកច្រើនសារជួបជុំគ្នាបណ្ដាលឲ្យប្រទេសផ្សេងៗនៅអឺរ៉ុបត្រូវបាក់បបខ្លបខ្លាចតែទោះជាយ៉ាងណាក៏ដោយការមានមហិច្ឆតាជ្រុលហួសហេតុដើម្បីប្រមូលយកជ័យជំនះឲ្យបាននៅគ្រប់ទិសដំបានដោយពុំបានត្រេរិះពិចារណាឲ្យវែងឆ្ងាយធ្វើឲ្យជីវិតរបស់គេត្រូវរលំរលាយគួរឲ្យសង្វេគនៅដំណាក់កាលចុងក្រោយ Napoleon Bonaparte គឺជាមេបញ្ជាការវ័យក្មេងដ៏ក្លាហាន Napoleon đã căn đồng nai chi mê bánh chia ca cầm lưng thông nợ bè nú bàn bánh chuôn con tuốc viết đồng đồng dục con tu lòng bì bởi tế ông lê móc bình Xong kìm con bè ní vừa ôi Napoleon miên chú mùa bài bàn chi khlăng Dương bánh to này dây to tờ tiền tệ tôn nâng chi chung nha kìa xong khăn rô bò Napoleon Nờ vây mập hay bàm bày chân ám Napoleon bàn tu tuốc đồng nai chi mê tuốc thông nông cả đất nôm tuốc viết dục bởi tế Italy bì bởi tế Utri នៅពេលនោះទោះបីជាកងទ័ពរបស់ខ្លួនខ្វះខាតទាំងអាវុធស្បៀងអាហារទោះបីជាបានទទួលទានមួយពេលអត់មួយពេលនិងសម្លៀកបំពាក់ពុំសូវល្អក៏គេនៅតែអាចហ្វឹកហាត់ទីហានក្រុមបញ្ជារបស់ខ្លួនបានយ៉ាងចំណានហើយអាចបង្ក្រាបកងទ័ពអូទ្រីសដែលមានព្រៀបស្ទើរតែគ្រប់ដានឲ្យចុះចាញ់បានរហូតត្រូវគេទទួលស្គាល់ថាជាមេទ័ពដែលមើលធ្លុះគ្រប់យ៉ាងនិងមានភាពរហ័សរហួនដោយផ្លេកបន្ទោរវាលុកខ្លាំងដូចរន្ទះ Napoleon គឺជាមេទ័ពដែលកូនចៅស្រឡាញ់គោរពដោយសារភាពប៉ិនប្រសប់ក្នុងការបង្កប់បញ្ជាទ័ពភាពក្លាហានអត្តចរិតនឹងនោបណ្ដាពលទាហានទាំងអស់មានជំនឿជឿជាក់លើណាប៉ូឡេអុងព្រមទាំងផ្ដល់ងារឲ្យថាលោកមេក្រុមតូចឥឡូវយើងបន្តនិយាយតទៅទៀតទាក់ទងនឹងភាពឆ្លាតវៃអំពីយុទ្ធសាស្ត្រសង្គ្រាមរបស់ណាប៉ូឡេអុង ណាប៉ូឡេអុងជាមេដឹកនាំដែលយកយុទ្ធសាស្ត្រថ្មីៗមកប្រើក្នុងសង្គ្រាមដូចជាទន្ទឹមនឹងចំណាយពេលលំពាត់ទីក្រុងឬប៉មសំខាន់ៗអរិយាពេលដោយយូររហូតធ្វើឲ្យសត្រូវព្រមចុះចាញ់ព្រោះតែអស់ស្បៀងអាហារតែណាប៉ូឡេអុងបែរជាប្រើវិធីវាយលុកយ៉ាងលឿនរហ័សដោយមិនឲ្យសត្រូវដឹងខ្លួនជាមុនរហូតខ្លាចជាទីកោតញញើតដល់បណ្ដាទ័ពទាំងឡាយនៅទូទាំងអឺរ៉ុប មុនពេលធ្វើការវេលុកណាប៉ូឡេអុងតែងវាយប្រហារដោយកម្លាំងធំជាមុននៅពេលសត្រូវច្របុកច្របល់គេក៏បញ្ជាទ័ពធំឲ្យសម្រុកចូលតែម្ដងពេលធ្វើការវេលុកណាប៉ូឡេអុងតែងទុកកម្លាំងបំរុងមួយផ្នែកនៅពីខាងក្រោយនៅពេលកម្លាំងទាំងសងខាងហត់នឿយគេក៏បញ្ជាកម្លាំងបំរុងនោះឲ្យវាយលុកជាបន្ទាន់ពេលសត្រូវបាក់ទ័ព គេក៏ប្រើទ័ពសេះដេញបោះសម្អាតឲ្យអស់ពីសមរភូមិណាប៉ូឡេអុងបានជញ្ជឹមឆ្កែពូជអាឡឺម៉ង់ជាង20ក្បាលនិងតែងយកឆ្កែទាំងនោះតាមជានិច្ចលើកឡើងតែក្នុងសមរភូមិឆ្កែចុងក្រោយបង្អស់នៅជាមួយនឹងគាត់ទាំងត្រូវគេនិរទេសរហូតពេលដែលគាត់អស់ជីវិតមុននឹងអស់ជីវិតគាត់បានផ្ដាំថាបើឆ្កែទាំងនោះស្លាប់ត្រូវយកវាមកកប់នៅក្បែរខ្លួនហើយគាត់ក៏បានទទួលសមតាមបំណងប្រាថ្នា យើងបន្តនិយាយតទៅទៀតតេតងនឹងផែនការរំលំរដ្ឋាភិបាលនៅក្នុងឆ្នាំ1898ណាប៉ូឡេអុងបានដឹកនាំកងទ័ពបារាំងវាយទៅដល់ប្រទេសអេស៊ីបទោះជាទទួលជ័យជំនះលើសង្គ្រាមជើងគោកហើយក៏ដោយតែការប្រយុទ្ធតាមផ្លូវទឹកទ័ពរបស់បារាំងត្រូវចាញ់ដៃទ័ពជើងទឹកអង់គ្លេសដែលដឹកនាំដោយឧត្តមសេនីយ៍នៅសានក្រោយពីចាញ់សង្គ្រាមក្នុងគ្រានោះមក
ណាប៉ូឡេអុងក៏វិលត្រឡប់ទៅប្រទេសបារាំងវិញនៅទីនោះប្រជាជនបារាំងបានចងចាំគាត់ថាជាអ្នកឈ្នះសង្គ្រាមលើប្រទេសអ៊ីតាលីជាជាងចោទថាគាត់ចាញ់សង្គ្រាមនៅអេហ្ស៊ីបដោយហេតុនេះទើបណាប៉ូឡេអុងប្រើប្រជាប្រិយនេះធ្វើរដ្ឋប្រហាររំលំរបបគ្រប់គ្រងចាស់ចោលហើយរៀបចំបង្កើតរដ្ឋាភិបាលថ្មីដែលតែងតាំងខ្លួនឯងឲ្យធ្វើជាមេដឹកនាំហើយក៏ព្រៀងរដ្ឋធម្មនុញ្ញថ្មីជាបន្ទាន់ដើម្បីលើកខ្លួនឯងឲ្យឡើងគ្រងអំណាចជាព្រះអធិរាជស្របច្បាប់ណាប៉ូឡេអុងបានតែងតាំងខ្លួនឯងជាស្ដេចចក្រពត្តិហើយប្រគល់អំណាចឲ្យបងប្អូន3នាក់គ្រប់គ្រងប្រទេសទាំង3គឺអេស្ប៉ាញអូទ្រីសនិងរុស្ស៊ីដែលជាហេតុធ្វើឲ្យប្រជារាស្ត្រពំពេញចិត្តជាខ្លាំងក្នុងការផ្ដល់ប្រយោជន៍ឲ្យតែបក្សពួកខ្លួនដូច្នោះយើងបន្តនិយាយតទៅទៀតទាក់ទងនឹងបទបញ្ញត្តិណាប៉ូឡេអុងច្បាប់សម្រាប់មហាជនបណ្ដាច្បាប់ទាំងអស់ដែលពុំមានយុត្តិធម៌នៅក្នុងប្រទេសបារាំងត្រូវគេលុបចោលនៅក្នុងពេលបដិវត្តន៍ហេតុនេះណាប៉ូឡេអុងក៏ចាប់រៀបចំព្រៀងច្បាប់សាជាថ្មីដោយឲ្យប្រជាជនគ្រប់គ្រប់រូបមានសិទ្ធិសេរីភាពស្មើគ្នាពោលគឺមិនមែនមានច្បាប់សម្រាប់អ្នកមានឬមានច្បាប់ផ្សេងសម្រាប់អ្នកក្រអ្វីឡើយគ្រប់មនុស្សទាំងអស់ត្រូវតែគោរពច្បាប់និងបើនរណាប្រព្រឹត្តខុសគឺត្រូវតែទទួលទោសដូចគ្នាទាំងអស់ក្រៅពីនេះច្បាប់ក៏បានចែងឲ្យអ្នកក្រីក្រដែលមិនបានរៀនសូត្រក៏ត្រូវតែឲ្យបានរៀនសូត្រអំពីច្បាប់ផងដែរម្យ៉ាងទៀតណាប៉ូឡេអុងក៏បានធ្វើការកែប្រែប្រព័ន្ធសិក្សាអប់រំប្រព័ន្ធយុត្តិធម៌ប្រព័ន្ធហិរញ្ញវត្ថុជាតិប្រព័ន្ធគ្រប់គ្រងរដ្ឋបាលព្រមទាំងបង្កើតធនាគារនិងមហាវិទ្យាល័យជាច្រើនកន្លែងបង្កើតសាលាស្រុកបង្កើតសភាទីប្រឹក្សារដ្ឋាភិបាលចាប់ផ្ដើមឲ្យមានការវោហវែងគូសផែនទីនៅទូទាំងប្រទេសនិងបង្កើតឲ្យមានសមាគមគ្រឿងរាជអិសរាយុសរបស់ជាតិទៀតផងយើងបន្តនិយាយតទៅទៀតទាក់ទងនឹងការរលំរលាយរបស់ចក្រពត្តិដ៏ល្បីល្បាញណាប៉ូឡេអុងបានលើកទ័ពវាយលុកទៅលើប្រទេសអេស្ប៉ាញការប្រយុទ្ធតស៊ូរវាងគ្នាបានអូសបន្លាយរាប់ឆ្នាំទីបំផុតអេស្ប៉ាញក៏ព្រមចងសម្ព័ន្ធមិត្តប៉ុន្តែក៏នៅតែមិនពេញចិត្តនឹងការដែលគេចង់យកទីក្រុងប៉ារីសធ្វើជារាជធានីរបស់អឺរ៉ុបបន្ទាប់មកគេក៏ចាប់ផ្ដើមធ្វើសង្គ្រាមជាមួយរុស្ស៊ីជាបន្តទៅទៀតពេលដែលកងទ័ពរុស្ស៊ីមិនព្រមប្រយុទ្ធទើបកងទ័ពបារាំងបានវាយលុកចូលទៅដល់ទីក្រុងមូស្គូបានយ៉ាងឆាប់រហ័ស5សប្តាហ៍កន្លងផុតទៅរុស្ស៊ីក៏នៅតែមិនព្រមចុះសន្ធិសញ្ញាចុះចាញ់មិនយូរប៉ុន្មានស្បៀងអាហារក៏ចាប់ផ្ដើមខ្វះខាតទើបណាប៉ូឡេអុងសម្រេចចិត្តដកទ័ពថយត្រឡប់ទៅវិញហើយត្រូវកងទ័ពរុស្ស៊ីដេញតាមវាយប្រហារធ្វើឲ្យកងទ័ពបារាំងស្លាប់អស់រាប់សែននាក់ការចាញ់សង្គ្រាមរបស់ណាប៉ូឡេអុងក្នុងគ្រានេះធ្វើឲ្យប្រទេសអង់គ្លេសអូទ្រីសស៊ុយអែតនិងរុស្ស៊ីរួមកម្លាំងគ្នាវាយលុកមកលើប្រទេសបារាំងវិញបន្ទាប់ពីនោះមកក្រុមសម្ព័ន្ធមិត្តបានបង្ខំឲ្យអធិរាជណាប៉ូឡេអុងចុះចេញពីរាជបល្ល័ង្កហើយត្រូវនិរទេសឲ្យទៅរស់នៅលើកោះអាល់បាកណ្ដាលមហាសមុទ្រមេឌីតេរ៉ាណេនោះទៅយើងបន្តនិយាយអំពីជីវិតចុងក្រោយរបស់ណាប៉ូឡេអុងណាប៉ូឡេអុងរស់នៅលើកោះនោះបានតែមួយឆ្នាំក៏រត់គេចទៅបារាំងវិញការត្រឡប់មកកាន់អំណាចសាជាថ្មីនេះធ្វើឲ្យប្រទេសអូទ្រីសរុស្ស៊ីអាល្លឺម៉ង់និងអង់គ្លេសរួមគ្នាប្រកាសសង្គ្រាមជាមួយនឹងប្រទេសបារាំងម្ដងទៀតណាប៉ូឡេអុងចាញ់សង្គ្រាមក៏ត្រូវគេចាប់ឃុំឃាំងនៅលើកោះសាំងអេលេណាដែលជាកោះតូចមួយក្នុងមហាសមុទ្រអាត្លង់ទិកនៅទីបំផុតណាប៉ូឡេអុងក៏សោយទីមង្គត់នៅលើកោះនោះក្នុងឆ្នាំ1821នៅពេលដែលមានជំនុំអាយុ52ព្រះវស្សានៅនាទីបញ្ចប់នេះយើងនឹងនិយាយអំពីព្រឹត្តិការណ៍សំខាន់ៗរបស់ណាប៉ូឡេអុងណាប៉ូឡេអុងកើតនៅថ្ងៃទី15ខែសីហាឆ្នាំ1769ទទួលតំណែងជាអនុសេនីយ៍ត្រីនៅទីក្រុងវ៉ាឡង់ឆ្នាំ1787ត្រូវជ្រើសតាំងជាប្រធានកងកម្លាំងស្វ័យការពារជាតិឆ្នាំ1792ទទួលតំណែងជាវររៈសេនីយ៍ឯកកងកំភ្លើងធំនៅទីបញ្ជាការនៃទីក្រុងទូឡុងនៅឆ្នាំ1793ឆ្នាំ1800ណាប៉ូឡេអុងបាននាំទ័ពវាយលុកចូលអូទ្រីសហើយដណ្ដើមកាន់កាប់បានសម្រេចបង្កើតច្បាប់បញ្ញត្តិណាប៉ូឡេអុងឡើងនៅឆ្នាំ1804ណាប៉ូឡេអុងតែងតាំងខ្លួនឯងជាស្ដេចចក្រពត្តិនៅថ្ងៃទី2ខែធ្នូឆ្នាំ1804អាយុ35ឆ្នាំណាប៉ូឡេអុងលើកទ័ពវាយលុកចូលអេស្ប៉ាញក្នុងឆ្នាំ1808ធ្វើ
ធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីក្នុងឆ្នាំ1812ហើយទទួលបរាជ័យឆ្នាំ1813ណាប៉ូឡេអង់ត្រូវបង្ខំឲ្យចុះចេញពីរាជបល្ល័ង្កហើយត្រូវនាទេខ្លួនទៅកាន់កោះអាល់បាអស់ព្រះជន្មនៅថ្ងៃទី5ខែសីហាឆ្នាំ1821ក្នុងជំនាន់យុគ52ព្រះវស្សានៅនាទីបញ្ចប់នេះខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងអស់ដែលនិយមចូលចិត្តនៅវីដេអូរបស់ខ្ញុំបាទហើយក៏សូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែសេចក្តីសុខនិងសុភមង្គលនៅក្នុងគ្រួសារសូមអរគុណសូមជម្រាបលា